ជម្រាបសួរអ្នកទាំងអស់គ្នាហាងថៃវ៉ាន់សបកសិដ្ឋានថៃវ៉ាន់ហ្វាមពុកម៉ែបងប្អូនយើងបាទឈុតនេះដែរខ្ញុំលក់ជូនគ្នាយើងតម្លៃត្រឹមតែ 55,000 ទេអ្នកទាំងអស់គ្នាហើយមានសតតែស្រីស្អាតស្អាតមាន5ថៃបងប្អូនឈុតនេះខ្ញុំមានឈ្មោះ3ញី2អ្នកទាំងអស់គ្នាតើយើងមានឈ្មោះដាំបូមកគ្រាប់ស្អាតមែនតើអ្នកទាំងអស់គ្នាកតុយវែងបាទមកឈុតនេះខ្ញុំគិតឲ្យបងប្អូនយើងត្រឹមតែ 55,000 ហើយខ្ញុំមាន blue rim មកគ្រាប់ទៀតហើយនឹង red snow dragon មកគ្រាប់ទៀតបងប្អូនអញ្ចឹងឈ្មោះខ្ញុំមាន3នេះបងប្អូនណា1 2 3ហើយញីខ្ញុំមានញីល្អ2គ្រាប់ដាក់ជូនគ្នាយើងពងពេញពេញពោះអាចយកទៅប្រកាត់បានអញ្ចឹងឈុតនេះខ្ញុំគិតឲ្យគ្នាយើងត្រឹមតែ 55,000 ហើយសម្រាប់កំង096325ដងលេខ1បងប្អូនណាបាទត្រូវអាចធ្វើការកំងបានបាទសេវាដល់ក្នុងពេញ2ខាត2បងប្អូនមកហាងថៃវ៉ាន់សបកសិដ្ឋានថៃវ៉ាន់ហ្វាមបាទទីតាំងនៅខាងចោមចៅជពូវ៉ាន់យើងហ្នឹងបងប្អូនបាទអរគុណ